លោកនាងនឹងប្រិយមិត្តជាទីមេត្រីមហាជនបានរិះគន់យ៉ាងចាស់ដៃលើសមត្ថកិច្ចស្រុកចន្ទ្រាជុំវិញការរក្សាភាពស្ងៀមស្ងាត់ឲ្យបនលបែងទូបាញ់ត្រីនេះបើកលេងក្បែរប៉ុស្តិ៍នគរបាលច្រកព្រំដែនសំរោងសង្ស័យមានការខុបខិតបើកដៃឲ្យល្មើសនឹងច្បាប់ភូមិឃុំមានសុវត្ថិភាពទៅហើយពុកម៉ែបងប្អូនពិចារណាមើលទៅនៅក្នុងស្រុកចន្ទ្រាមានលបែងជាច្រើននៅក្នុងការលេងសើចកាក់ក្អាយហូកញ្ជ្រៀវគ្មានខ្លាចក្រែងនឹងច្បាប់ទេឯណាទៅភូមិឃុំមានសុវត្ថិភាពពុកម៉ែបងប្អូនភាពមិនប្រក្រតីនៃសកម្មភាពលបែងស៊ីសងនៅស្រុកចន្ទ្រាកំពុងផ្ទុះការរិះគន់យ៉ាងក្តៅគគុកហើយពីសំណាក់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានគណៈដែលបនលបែងស៊ីសងប្រភេទទូបាញ់ត្រីនេះកំពុងបើកលេងយ៉ាងប្រហើនដែលនៅគៀកបង្កើយនឹងប៉ុស្តិ៍នគរបាលនិងអធិការដ្ឋាននៃស្រុកចន្ទ្រាអារម្មណ៍ងឿងឆ្ងល់និងមន្ទិលសង្ស័យបានកើតឡើងជាបន្តបន្ទាប់ហើយចំពោះទូនីតិនិងវិជ្ជាជីវៈរបស់មន្ត្រីអនុវត្តច្បាប់នៅក្នុងតំបន់នោះប្រពន្ធពីមហាជនបានលើកឡើងថាដោយកំហឹងយ៉ាងក្តៅគគុកថាទីតាំងលបែងស៊ីសងទាំងនេះគឺស្ថិតនៅគៀកច្រកព្រំដែនសំរោងនិងនៅជិតប៉ុស្តិ៍នគរបាលបើយើងគិតទៅបើយើងដើរទៅមួយជំហានដល់ទេត្រឹមតែមួយដង្ហើមចង្រិតប៉ុណ្ណោះប៉ុន្តែសមត្ថកិច្ចមូលដ្ឋានបែរជាធ្វើមិនដឹងមិនលឺថ្លង់ទៅជាមើលមិនឃើញទេពុកម៉ែបងប្អូនពិចារណាមើលទៅតើនេះជាសមត្ថកិច្ចឬក៏ជាសន្តិសុខដើម្បីការពារបនលបែងទាំងនោះជាពិសេសនោះគឺរក្សាភាពស្ងៀមស្ងាត់ដូចចាក់ទឹកនៅលើក្បាលទាអញ្ចឹងពេលដែលពលរដ្ឋបានប្តឹងផ្ដាល់ទៅដល់សមត្ថកិច្ចផ្សេងគឺគេស្ដាប់មិនលឺទេការអសកម្មនេះនាំឲ្យមានការសង្ស័យថាលោកមេប៉ុស្តិ៍និងមន្ត្រីមូលដ្ឋានអធិការស្រុកចន្ទ្រាប្រហែលជាមានការទទួលសំណែនអ្វីមួយដល់ផលប្រយោជន៍ពីបនលបែងនោះហើយយ៉ាងច្រើនក្រាស់ក្រៃហើយម្យ៉ាងទៀតនោះគឺមិនខ្វល់ពីទូនីតិរបស់ខ្លួនឯងបន្តិចសោះឡើយទើបបណ្តែតបណ្ដោយឲ្យលបែងខុសច្បាប់ទាំងនេះបើកលេងដោយគ្មានការញញើតនឹងច្បាប់ភូមិឃុំមានសុវត្ថិភាពបែបនេះនោះទេពុកម៉ែបងប្អូនពិចារណាមើលទៅសកម្មភាពនេះមិនត្រឹមតែបង្ហាញពីភាពទន់ជ្រាយនៃសមត្ថភាពដឹកនាំតែប៉ុណ្ណោះទេប៉ុន្តែថែមទាំងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសរបស់មន្ត្រីនគរបាលជាតិដទៃទៀតដែលខិតខំប្រឹងប្រែងបំពេញភារកិច្ចការពារសុវត្ថិភាពជូនពលរដ្ឋអាស្រ័យហេតុនេះប្រជាពលរដ្ឋសូមលើកម្រាមដៃ10ស្នើសុំទៅដល់ថ្នាក់ដឹកនាំកម្ពុជាអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាពិសេសលោកឧត្តមសេនីយ៍តូពេជ្រវីរៈស្នងការខេត្តស្វាយរៀងមេត្តាពិចារណាមើលទៅនិងចាត់វិធានការវះកាត់នៅមន្ត្រីអសកម្មនេះគឺមន្ត្រីក្រក់ល្ពើស្ងោររូបណាដែលខុបខិតបើកដៃឲ្យលបែងស៊ីសងបំផ្លាញសង្គមនេះប្រជាពលរដ្ឋរងចាំមើលថាតើថ្នាក់ដឹកនាំនឹងសម្រេចចិត្តយ៉ាងណាទៅដើម្បីស្រោចស្រង់ជំនឿទុកចិត្តរបស់រាស្ត្រនិងមុខមាត់សមត្ថកិច្ចខេត្តស្វាយរៀងស្រុកសំរោងក្រុងបាវិតឡើងវិញ